បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបបងប្អូនជាថ្មីទៀតហើយនៅក្នុងវីដេអូថ្មីនៅថ្ងៃនេះគឺខ្ញុំបាននឹងលើកឡើងពីប្រវត្តិប្រាសាទប្រៃរូបដើម្បីជំរាបជូនទៅដល់ប្រិយមិត្តបងប្អូនទាំងអស់គ្នាបានដឹងផងដែរ បតិតាំងភូមិសាសប្រាសាទប្រែរូបនេះគឺមានទីតាំងស្ថិតនៅចំងាយប្រមាណ2300ម៉ែត្រពីផ្លូវខ្វែងវងធំនៅវងតូចនៅตำบลអង្គរនៅក្នុងខេត្តសៀមរាបហើយនៅត្រង់ចំណុចជ្រុងស្រះស្រង់នៃកែងផ្លូវកាច់ទិសទៅខាងជើងនិងស្ថិតនៅចំងាយប្រមាណជា550ម៉ែត្រពីខាងត្បូងตำบลតាក់សិននៅបារាយទិបូបានិងត្រង់បងគោលគីឡូម៉ែត្រលេខ16 បាទចំពោះប្រវត្តិនៃការកសាងប្រាសាទប្រៃរូបប្រាសាទប្រៃរូបគឺជាប្រាសាទភ្នំដែលត្រូវបានកសាងឡើងនៅចុងសតវត្សរ៍ទី10នៅក្នុងគ្រិស្តសករាជ961ដោយព្រះបាទរិជត្រៈវរម័នទី2បច្ឆាមរណៈព្រះនាមសិវលូកគឺដើម្បីឧទ្ទិសថ្វាយចំពោះលទ្ធិប្រមាញ់សាសនា ហើយប្រាសាទប្រៃរូបនេះគឺត្រូវបានកសាងឡើងក្រោយប្រាសាទメボンខាងកើតប៉ុន្តែប្រាសាទនេះគឺមានសភីបដូចគ្នាបេះបាត់តែម្ដងជាមួយទៅនឹងប្រាសាទメボンខាងកើតពោលគឺប្រាសាទដែលបានកសាងឡើងជាប្រាសាទភ្នំព្រមទាំងមានថែវលិចលយចេញតាំងពីពេលកសាងមកម្លេះហើយមានរៀបជាបន្តពវែងវែងសំយងមកក្រោយទៀតបើតាមការបង្ហាញពីមន្ត្រីផ្នែកបុរាណវិទ្យានៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈ ក៏បានឲ្យដឹងដែរថាតាមសិលាចារឹករបស់ប្រាសាទប្រែរូបគឺបានបញ្ជាក់នៅកាលវេលានៃការកសាងយ៉ាងច្បាស់ហើយព្រមទាំងបានបញ្ជាក់អំពីព្រះរាជាវងនៃព្រះបាទរាជេត្រៈវរម័នដែលព្រះអង្គបានសាងលឹងឈ្មោះរាជេត្រៈភៈទ្រេស្វរៈដាក់នៅក្នុងទួប្រាសាទកណ្ដាលហើយក៏មានបង្ហាញដោយរូបសម្ណាក់ព្រះអង្គតម្កល់នៅក្នុងប្រាសាទនៅតាមជ្រុងផងដែរដែលសុទ្ធសឹងតេតិនតឹងលទ្ធិប្រម៉ាញ់សាសនា បីចំពោះការកំណត់អត្ថន័យជាទូទៅរបស់ប្រាសាទបរិរូបប្រាសាទបរិរូបគឺត្រូវបានកំណត់អត្ថន័យជាទូទៅថាជាទីកន្លែងសម្រាប់បូជាព្រះសពឬការប្រែរូបរាងកាយពីព្រះសពទៅជាភិផង់ហើយមូលហេតុដែលគេហៅឈ្មោះប្រាសាទនេះថាប្រាសាទបរិរូបដោយសារតែគេយល់ថាប្រាសាទនេះមានអាងមួយរាងត្រវែងចាក់ទៅកោនកែងសាងអំពីថ្មភក់លំអនៅចំពីមុខចណ្ដើរឡើងទៅប្រាំងខាងលើគឺជាក្តា មកឈូសសម្រាប់ដាក់ព្រះស័ព្ប្ររិជាដែលត្រូវបានបូជានៅទីនោះបើនៅពេលបូជាព្រះស័ព្ប្រឲ្យคลายជាផេះនិងកំទេចឆឹងហើយគេក៏អាចប្រមូលយកទៅលៀងនៅឯតួពមចំហមួយដែលមានដំបូលរាងជាសាជីសាងអំពីថ្មបៃក្រៀមមានសសរចំនួន4ស្ថិតនៅឯទឹអៃសាន បាននៅខាងក្នុងទូពមមានផ្ទាំងថ្មភក់មួយក្នុងទម្រងជាត្បាល់កិនរៀងការ៉េហើយមានចង្ហោទឹកចិញ្ចင်းប៉ុន្តែចំពោះកាយយល់គ្រឿងរបស់អ្នកស្រុកខាងលើມັນត្រឹមត្រូវទេ ព្រោះអ្វីដែលអ្នកស្រុកថាជាក្តាមជុះនោះគឺជាដំណរសម្រាប់ទ្ររូបសំណាក់គុណិនដែលជាយានជំនិះរបស់ព្រះអៃសូព្រោះប្រាសាទនេះក៏សាងឡើងដើម្បីឧទ្ទិសថ្វាយដល់ព្រះអៃសូក្នុងប្រមាញ់សាសនារីឯដំណររៀងត្បាល់កិនតាមពិតជាដំណរយូនីរបស់ព្រះនាងអ៊ូម៉ាសម្រាប់ទ្រសេវលឹងរបស់ព្រះអៃសូតែប៉ុណ្ណោះ បិជ្ឈំពោះឈ្មោះនៃប្រាសាទរៃរូបដែលឡាយអាចមកពីឈ្មោះនៃប្រតិមាទីបមួយដែលមានជានៅក្នុងសិលាចារឹក K086 នៃប្រាសាទនេះគឺវិស្វរ ূপ ឬរិជត្រៈវិស្វរ ূপ តេតិនទៅនឹងឈ្មោះនេះដែរបើស្ដាប់អ្នកស្រុកដែលរស់នៅអង្គរសំឡេងគាត់ហៅថាប្រៃរូបមិនលឺប្រៃរូបនោះទេហើយចំពោះការសរសេរពីថាប្រៃរូបនេះគឺអាចនៅពេលដែលបារាំងចូលមកអភិរក្សប្រាសាទអង្គរតែប៉ុណ្ណោះ បច្ចុប្បន្នលក្ខណៈសម្ងំរបស់ប្រាសាទប្រៃរូបប្រាសាទប្រៃរូបគឺជាប្រាសាទមួយដែលមានព័រយ៉ាងស្រស់ស្អាតនៅពេលដែលមានពន្លឺថ្ងៃចាំងមកហើយជាពិសេសពេលព្រឹកនិងពេលរសៀលបានធ្វើឲ្យថ្មប្រាសាទនេះគឺឡើងពណ៌ក្រហមប្រាសាទនេះគឺមានរាង៤ជងស្មើគ្នាព័ទ្ធជុំវិញតដោយកម្ពិញ២ជាន់ហើយមានផ្លូវចូលនៅ phía ខាងកើតកសាងឡើងពីឥដ្ឋប៉ុន្តែបច្ចុប្បន្ននេះគឺមានការកសាងផ្លូវថ្មីកាត់ផ្លូវដែលមានស្រាប់ បានតាមច្រកចូលភៀកខាងកើតគឺមានទូប៉ម3តម្រៀបគ្នាពីជើងទៅត្បូងដែលទូប៉មមួយក្នុងចំណោមទូប៉មទាំងនោះមានសភាពហាក់ដោយជាពុំតាន់បានសាងសង់រួចឬមានការរុះរើឡើងវិញនៅក្នុងចំណွန်းក្រៅក្រៃមកមានបណ្ណល័យនៅអមសងខាងច្រកចូលហើយមានចិនដាឡើងទៅកាន់ទូប៉មកណ្ដាលប្រាសាទដែលមានតោថ្មអង្គយាមសងខាង បាននៅផ្នែកខាងលើគឺមាននូវទូពមចំនួន5ដែលមាន4នៅជ្រុងនីមួយនីមួយនិង1ទៀតនៅចាំផ្នែកកណ្ដាលបើមានរូបទេវៈឆចាំយាមនៅតាមច្រកទ្វារបញ្ឆោតទាំង3នៃទូពមកណ្ដាលហើយមានឆ្លាក់ជារូបព្រះអិនទรงកងលើជំនីរបស់ទรงគឺជាសัตว์ដំរី ប្រាសាទនេះគឺមានកម្ពស់ប្លង់យ៉ាងល្អតែម្ដងដែលមានរចនាប័ទ្មស្រដៀងគ្នាទៅនឹងប្រាសាទមេបុតកាំងកើតហើយប្រាសាទនេះគឺដំណាងឲ្យភ្នំព្រះសុមេរុដែលប្រជាប្រដ្ឋខ្មែរនៅតែគិតថាជាទីសម្រាប់បូជាប្រសពរបស់ព្រះមហាក្សត្រដែលសម្អាងទៅលើទីតាំងដែលមានរៀង៤ជ្រុងត្រវែងនៅទល់មុខនឹងចម្ដားឡើងទៅកំពូលទាំង៥ បាទសូមអរគុណតដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានស្ដាប់ទេសនាតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំបាទដើម្បីទទួលនៅវីដេអូថ្មីថ្មីបន្ថែមទៀត